តើគូរូភេទញឹកប៉ុណ្ណាទើបឆាប់មានផ្ទៃពោះដៃគូឬប្តីប្រពន្ធដែលគិតចង់ឬព្យាយាមយកកូនតើគូត្រូវរួមភេទញឹកប៉ុណ្ណាទើបអាចសម្រេចបំណងបានដើម្បីឲ្យយើងមានផ្ទៃពោះបានយើងពិតជាដឹងហើយថាភាគីទាំងពីរគូតែមានសុខភាពល្អដើម្បីកុំឲ្យមានបញ្ហាដល់កូននិងម្ដាយនៅពេលដែលមានផ្ទៃពោះដើម្បីស្រាយចម្ងល់ខាងលើសូមប្រិយមិត្តទាំងអស់គ្នាតាមដានជាមួយយើងខ្ញុំដូចតទៅយ៉ាងណាពេលនេះយើងនិយាយពីដៃគូដែលមានសុខភាពល្អមានមេជីវិតឈ្មោះល្អអាចបង្កកំណើតបានតើគូរួមភេទញឹកប៉ុណ្ណាទើបអាចមានផ្ទៃពោះតាមការណែនាំដើម្បីអាចមានផ្ទៃពោះបានភាគីទាំងពីរគូរួមភេទយ៉ាងតិចណាស់2ទៅ3ដងក្នុងមួយសប្តាហ៍បើដៃគូខាងប្រុសមានគុណភាពមេជីវិតឈ្មោះល្អការរួមភេទកាន់តែញឹកញាប់កាន់តែបង្កើតឱកាសមានផ្ទៃពោះការរួមភេទត្រូវធ្វើឡើងភ្លាមភ្លាមៗក្រោយភាគីខាងស្រីអស់ឈាមរដូវព្រោះថាក្នុងរយៈពេលនេះអាចជួយធានាបានថាជាពេលល្អបំផុតសម្រាប់ការបង្កកំណើតក្រៅពីការរួមភេទបានទៀងទាត់គ្នាយើងចង់បានកូនក៏ត្រូវថែរក្សាទម្ងន់ឲ្យបានល្អផងដែរចំពោះមនុស្សស្រីវិញដែលធាត់ពេកឬស្គមពេកក៏ប្រឈមនឹងបញ្ហាធ្លាក់មេជីវិតញីផងដែរចំពោះគ្នាយើងដែលចង់បានកូនច្រើនឆ្នាំហើយមិនទាន់បានគួរតែអនុវត្តនៅវិធីខាងលើនេះម្យ៉ាងទៀតសូមកុំភ្លេចទៅពិភាក្សាជាមួយគ្រូពេទ្យជំនាញដើម្បីទទួលបានការប្រឹក្សាយោបល់ដ៏ត្រឹមត្រូវនេះ។